ថ្ងៃនេះអឺសួស្តីបងប្អូនមិត្តជាងទាំងអស់គ្នាហើយថ្ងៃនេះមានអីមាននេះទេគ្រាន់តែចង់ចែករំលែកតិចយើងមានតែអ្នកចេះអីខ្លាំងអីចឹងណាអឺបងប្អូនអរគ្នាធម្មតាធម្មតាទេគ្រាន់តែថ្ងៃនេះវាគឺយើងអត់នឹកស្មានថាបញ្ហាវាមកពីបែបនេះហើយម៉ាស៊ីនយើងបានតេស្តច្រើនអឺ11ម៉ាស៊ីន12ម៉ាស៊ីន X ម៉ាស៊ីន XR 4 5 6ម៉ាស៊ីនតេស្តហើយបើកអឺដំណើរការទៅនៅតែអត់ឡើង ចុងក្រោយគឺបញ្ហាគឺអត់មានច្រើនទេគឺ power supply បងប្អូនអរគ្នាហ្នឹងហើយអានេះជាបទពិសោធន៍មួយបងប្អូនមុននឹងពុះម៉ាស៊ីនបងប្អូនមិនធ្វើការតេស្តហ្នឹងហើយបងប្អូនយើងធ្វើការតេស្តហើយយើងអត់ឃើញថាអំពែវាឡើងអត់រួចវាយើងគិតថាវាអាចនឹងមានបញ្ហាទៅលើម៉ាស៊ីនដល់ហើយយើងពុះតែពិតជាក់ស្ដែងម៉ាស៊ីនហ្នឹងក៏អត់មានបញ្ហាទេតែពិតបញ្ហាគឺ power supply របស់យើងបងប្អូនគឺ power supply មានបញ្ហាវាអត់ប្រឡែងភ្លើងមកវាខូចដុំភ្លើងរបស់វាហើយយើង គាត់ថាអឺអាចនឹងមានបញ្ហាទៅលើម៉ាស៊ីនទូរស័ព្ទហើយជាងយើងពីច្រើនទូទៅគឺយើង power supply គឺជាការកន្លែងវាស់វែងហើយតែបើកអត់ដំណើរការគឺកន្លែងហ្នឹងហើយគឺបញ្ហាលើម៉ាស៊ីនយើងការពុះដល់ពេលម៉ាស៊ីនអត់មានបញ្ហាទេតែជាក់ស្ដែង power supply វាមានបញ្ហាហើយបងប្អូនមើលជាក់ស្ដែងនេះខ្ញុំអត់តាន់ពុះទេតែខ្ញុំធ្វើការលោម៉ាស៊ីនសិនព្រោះយើងដើម្បីសុវត្ថិភាពរបស់ខ្លួនឯងដែរអញ្ចឹងបងប្អូនអរគ្នាហ្នឹងហើយបងប្អូនហើយ ឥឡូវនេះ power supply យើងបានចូលចូលទៅលើ power supply ហើយបងប្អូនអរគ្នាគឺអឺអំពែគឺឡើងធម្មតាវិញហើយមុនហ្នឹងគឺអំពែគឺឡើងបានត្រឹម200ឬក៏300ធ្លាក់ដល់0វិញឬក៏ធ្លាក់ដល់ធំ50អញ្ចឹងបងប្អូនអរគ្នាហើយជាទូទៅយើងលោគ្រឿងបន្លាស់ឲ្យអស់ហើយបងបងប្អូនអរគ្នាយើងឆែកទៅលើគ្រឿងបន្លាស់អស់ហើយបានជាឈានដល់ដំណាក់កាលនៃការពុះម៉ាស៊ីនអញ្ចឹងបងប្អូនប្រយ័ត្នតិចអញ្ចឹងគឺខ្ញុំអត់មានអីច្រើនទេគាត់ថាចែកបែបជូនបងប្អូនក្នុងការចំណាយលុយទៅទិញ power supply ការជ្រើសរើស power supply គឺជារឿងត្រឹមត្រូវសម្រាប់បងប្អូនមិត្តជាជាទាំងអស់គ្នាបាទអញ្ចឹងវីដេអូនេះគឺអឺអត់មានអីច្រើនទេបងប្អូនអរគ្នាបាទគឺមានតែប៉ុណ្ណឹងទេហើយពាក់ព័ន្ធជាមួយនឹងទូរស័ព្ទ11 Pro Max នេះដែរគឺវាបញ្ហាទៅលើសេវាទេបងប្អូនពាក់ព័ន្ធទៅលើសេវានិង IC Wi-Fi ហើយឥឡូវយើងបានធ្វើហើយបងប្អូនយើងបានធ្វើហើយអរគុណច្រើនបងប្អូនទាំងអស់គ្នាសម្រាប់តាមដានទស្សនាវីដេអូបាទអរគុណច្រើន។